សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងកំហុសពីចំណុចដែលបណ្ដាលឲ្យបាក់រលំអាគារនៅឯខេត្តកែបបានអញ្ចឹងប្រិមត្តប្រហែលជាចង់ដឹងរឿងរ៉ាវនេះខ្លាំងមែនទែនដែលតាក់ទងទៅនឹងការបាក់រលំនៅអាគារពីព្រោះថាមួយរយៈពេលហ្នឹងគឺអាគារដែលនៅខេត្តកែបនោះបាទបានរលំនិងសម្លាប់កម្មករជាច្រើននាក់ហើយក៏មានកម្មករមួយចំនួនក៏បានរស់រានមានជីវិតស្ថិតនៅក្នុងសភាពរងគ្រោះបាទស្ថិតនៅក្នុងសភាពរងគ្រោះមានន័យថាគាត់អ្នកខ្លះទៅក៏ប៉ះទង្គិចទៅផ្លូវអារម្មណ៍អ្នកខ្លះទៅក៏ប៉ះទង្គិចនៅរាងកាយប៉ះឆ្អឹងប៉ះដៃប៉ះជើងបាទដែលជាហេតុការណ៍មួយបាក់រលំអគារនៅឯខេត្តកែបនេះអញ្ចឹងហើយបានជាសម្ដេចអគ្គមហាសេនាបតីដល់ជួហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាយើងនៅព្រឹកថ្ងៃទី5ម្សិលមិញខែមករាឆ្នាំ2020នេះលោកបានអញ្ជើញធ្វើកិច្ចសន្និបាតសន្និសីទមួយអំពីស្ដីអំពីលទ្ធផលនៃប្រតិបត្តិការសរុបរោគជនរងគ្រោះដែលនៅក្នុងឧបទ្ទវហេតុបាក់រលំអគារកម្ពស់7ជាន់នៅឯខេត្តកែបនោះកាលពីថ្ងៃទី3ខែមករាឆ្នាំ2020កន្លងទៅថ្មីៗនេះតែម្ដងនៅក្នុងសន្និសីទកាសែតនេះផងដែរសម្ដេចនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាយើងគឺសម្ដេចហ៊ុនសែនបានទទួលស្គាល់អំពីចំណុចខ្វះខាតដែលបណ្ដាលឲ្យបាក់រលំអគារនៅខេត្តកែបនៅក្នុងនោះសម្ដេចក៏បានលើកឡើងចំពោះករណីដែលបាក់រលំអគារនៅឯខេត្តកែបនេះគឺមានកំហុស2ចំណុចដូចខាងក្រោមដែលលោកបានធ្វើការបកស្រាយទី1គឺផ្នែកគូប្លង់ដាក់ដែកខុសមានន័យថាដែកតូចជាងកម្រិតបច្ចេកទេសដែលគេបានផ្ដល់ទី2ការដកក្តារពុំលឿនពេកមុនការកំណត់ដោយសម្ដេចបញ្យលថាជាទូទៅការចាក់ប្លង់សេត្រូវចំណាយរយៈពេល28ថ្ងៃទើបដកក្តារពុំចេញបានប៉ុន្តែសម្រាប់អាគារនេះវិញសម្ដេចទទួលព័ត៌មានថាមិនទាន់បាន10ថ្ងៃផងក៏ដកក្តារពុំចេញតែម្ដងសម្ដេចក៏ថានេះគឺជាកំហុសរបស់មេការសំណង់ក៏ប៉ុន្តែទាំងមេការនិងកូនរបស់គាត់បានស្លាប់នៅក្នុងឧបទ្ទវហេតុនេះទៅហើយបាទនេះគឺជារឿងមួយដែលគួរសង្វេគមែនទែនហើយការបញ្ចប់ការរុះរកជនរងគ្រោះដែលបាក់រលំនៅបាក់រលំអគារ7ជាន់នៅឯខេត្តកំពតនោះគឺបានបញ្ចប់ហើយហើយចំពោះរឿងរ៉ាវដែលកើតឡើងការបាក់អគារនេះគឺដូចជាសម្ដេចបានបកស្រាយបង្ហាញអំពីចំណុចពីរយ៉ាងដែលធ្វើឲ្យបាក់រលំអគារនេះផងដែរបានជើងប្រិមត្តក៏បានទទួលនៅព័ត៌មាននេះហើយហើយក៏មានការចងល់រឿងរ៉ាវនេះទៀតអីបាទអញ្ចឹងខ្ញុំក៏សូមក្រើនរំលឹកទៅដល់ម្ចាស់មេការសំណងក៏ដូចជាខាងបច្ចេកទេសបាទត្រូវធ្វើអ្វីដោយប្រកបដោយភាពយកចិត្តទុកដាក់បើសិនជាយើងខ្លាចខាតចង់ចំណេញច្រើនពេកដែលបណ្ដាលឲ្យខូចខ្ទេចខ្ទីអស់បាទដូចជាមេការនេះអញ្ចឹងបាទដោយសារតែគាត់ចង់ចំណេញបាទចង់ចំណេញបែរទៅជាខាតដែលធ្វើឲ្យគាត់បាត់បង់ជីវិតរហូតដល់កូនប្រពន្ធគាត់បាត់បង់ជីវិតជាមួយគ្នានេះផងដែរបាទអញ្ចឹងនេះគឺជាការធ្វើប្រហែសមួយហើយកុំឲ្យកើតមានតទៅទៀតអីសូមការពារនៅសវត្ថភាពកម្មករឬក៏អ្នកដែលធ្វើការនៅក្នុងអាគារមួយមួយដែលបានសាងសង់នេះផងដែរបាទអញ្ចឹងជីវិតគេជីវិតយើងយើងមិនអាចលក់បានទេហើយក៏មិនមានលុយអាចទៅទិញជីវិតរបស់មនុស្សបានដែរបាទបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះតែម្ដងបាទដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា